ផ្លែទុយទុយណាហើយមិនបានផ្លែហ្នឹងមួយផ្លែវិញខ្លួនផ្លែពាន់លុយលោកចាផ្លែទុយទុយណាហើយមិនបានផ្លែហ្នឹងមួយផ្លែវិញខ្លួនផ្លែពាន់លុយលោកចាមួយតែមកថ្ងៃហ្នឹងដែរហាពុតសហ៎ពុតសពុតនេះខ្ចីមកឆ្ងាញ់ស្លាពុតក៏ហប់យើងតាមនេះពីចាញ់យ៉ាងណាពុតសនេះកង្កែចំអាណាអត់ល្អដូរឲ្យវិញអីអត់បោះមកតែវាសាច់ក្រាស់អានេះបោះយើងដូរថ្មីឲ្យតែនិយាយចឹងណាពេញតែណាដែលពេញចិត្តដូរថ្មីឲ្យចាអីយកទៅមកស្អាតយកទៅមកអត់ទៅមិនមានចាសិតតែម៉ាក់ហ្នឹងឯងគ្រូសិតតែលំដាប់ចឹងឯងដាំមកហ្នឹងទៅចកាខ្លួនឯងពោតបច្ចការខ្លួនឯងមានបច្ចការខ្លួនឯងអូមកផ្កាស្អាតអាគាត់ដាំឡើងស្អាតនោះកាពីពួយហ្នឹងហៅកាយគេអត់ដឹងផ្កាអីអ៊ំវាចេះតែដកយើងដបងដកវាវែងចោលតែបោះមួយនឹងមកគុំពីរគុំដុសឲ្យឆ្វែហើយនឹងពណ៌សពណ៌ហ្នឹងនេះចង់បានដកវែងចោលដកឯងដាំចោលវិញចោលអមនិយាយថាពីកើតនឹងកូនណាខ្លាំងចាំដកទៅមកខ្លាញ់ណ៎ហើយណាថាចង់ស្រឡាញ់ថងណាដកថងហ្នឹងកានិយាយថាយកទៅដល់ដោតទៅដីចោលរួចអាចគេបោះអត់ដាំផងអត់ដាំមករស់ដែរដាំអត់ដកចង់នឹងធ្វើមិនយកពីទៅវិញអត់ទៅតាមអត់ទេបងទៅវិញលើទៅពោតណាចាពួកអាសុកអាហ្នឹងការពីមុនខ្ញុំដាំដែរអ៊ំតែដល់ពេលអ្នកតាណាថាអត់